Hello, bong pon chup khnyom mdon tiet hai. Ngai ni nyom jey rueng family based visa. Tat tong rueng khu sa jeung nau sahak wan amboy. Bong pon complete share. Be share ta oy bong pon jeung khoy neak sok sai, neak phnom pen, neak bat dabor, neak kapong cham, khoy video ni oy jeung chuay njey tau leuk teuk chat jeung tong ok khnie mdon tiet. Oy come become neak sok amboy. Tani and neak sok amboy come leuk teuk chat khluon aing. Tani bong pon nau nau. Sahak wan amboy ke suk chat oy kon ตนีม้ายเอาสู้จึงเกบ่ไปบ่าวๆมีกูนพ้อกูนใสอาจจะนีม้ายเอาลื่นเด้เอาจะโจจุนจีดอสอยักม้านเด้โดยญมญิภาพปีมุ่นจังประปุ่นญมเกตนีม้ายเกมาดอสหกวันอําเภอบ่ให้มาឆ្នាំกะลาปีឆ្នាំมาดอลให้เอาจะโจจุนจีดโดยเคสม้ายญมอดเซาสู้เด้ไปพัวบ่าวๆเกิดมื้อเนี่ยสอกอําเภอยิงตนีกูนมะเนะประปุ่นมะเนะจ้าว 3 ម៉ែខ្ញុំក៏ចង់ធានាតែម្នាក់ទេម៉ែខ្ញុំក៏តស៊ូក៏ដឹងពេលវេលាយូរប៉ុន្តែមុនក្រោយដល់បានកូនចៅមកទាំងអស់គ្នាក៏សប្បាយចិត្តដូចខ្ញុំបង្ហាញបងប្អូនពីមុនភាគទី1អញ្ចឹងថាកូនគាត់បានមកដល់ហើយជាមួយចៅគាត់និយាយទៅសាច់រឿងខ្ញុំសំខាន់ជាងគេយើងកុំអង្គុយចាំកុំដេកចាំនៅសហគមន៍អាមេរិកកុំចាំយើងក៏ការធ្វើកដាស់យើងក៏ការចូលជួយជាតិឲ្យធ្វើកដាស់ធានាបងប្អូនយល់ខ្ញុំនិយាយទេតែយើងអាចចាំទៅអត់
ាំធ្វើកដាស់ពេញកដាស់ធានាកូនគាត់ឧទាហរណ៍កាលហ្នឹងចៅមាន12ទេរហូតដល់ចៅ3គាត់នៅពេញកដាស់អាប់ដេតកដាស់យោថ្មីឲ្យបានមកទាំងអស់បងប្អូនយល់ហើយសំខាន់ជាងគេយើងនៅសកកម្ពុជានេះយើងគិតថាអូយូណាស់យូណាស់បាទចាំធ្វើទេខ្ញុំដឹងថាបងប្អូននៅសហគមន៍អាមេរិកគិតថារឿងលុយកាក់គិតរឿងថា income ខ្ញុំគិតថាកុំគិតរឿងហ្នឹងពេលម៉ាយខ្ញុំធ្វើបានខ្ញុំមានធានាណាគេថាធ្វើបានដែរយកគាត់នៅកោការដៅកោសាយដៅ organization ដែលអាចជួយយើងសញ្ញាកដាស់ឲ្យយើងដល់ពេលវេលាហ្នឹងខ្ញុំដឹងថាបងប្អូនអ្នកសហគមន៍អាមេរិកគ្រប់កន្លែង Boston New York Florida California Washington State Minnesota ខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាគិតរឿងនេះថាឌីម៉ាយនិយាយស្រួលមែនទេវាស្រួលមែនបងប្អូនពេលយើងខំធ្វើកដាស់អាចទៅសមាគមខ្មែរអាចទៅកន្លែង lawyer កន្លែងគ្រប់កន្លែងដែលអាចជួយយើងបានយើងក៏អាចទៅធ្វើតែយើងអាចអង្គុយចាំអត់មានណាគេជួយធ្វើយើងបានទេអត់មានណាគេជួយអាចយកបងប្អូនយើងមកសុខអង្គុយបានទេពេលបងប្អូននៅសុខខ្មែរជួយផាប់លើកទឹកចិត្តអ្នកសុខអង្គុយផងឲ្យទៅធានាឲ្យធានាមកសហគមន៍អង្គុយខ្ញុំនិយាយនេះនិយាយមិនមែនថាខ្ញុំអត់មាន experience ទេខ្ញុំទៅ church ខ្ញុំឃើញបងប្អូននៅ churchគ្នាបងប្អូនគេមកខាលមែនទែនហើយគេយកមកទាំងអស់ខ្ញុំអត់និយាយលេងគេយកមកទាំងអស់រឿងមួយទៀតគេហៅរឿង rumor យើងខ្មែរយើងជួយចិត្តស្ដាប់តាមគេជួយចិត្តឮគេនិយាយចេះនិយាយចុះគាត់ហើយយើងគិតថាគេនិយាយត្រូវគាត់ហើយយើងអត់មានទឹកចិត្តថាអូធ្វើមិនបានទេពីគេថាយើងអត់មាន income ពីយើងធ្វើនេះធ្វើនោះធ្វើមិនបានទេហើយរឿងហ្នឹងខ្ញុំអត់ចង់ឲ្យបងប្អូនជឿរឿងហ្នឹងទេរឿងហ្នឹងជារឿងទំនៀមទម្លាប់ខ្មែរយើងមួយដែលខ្ញុំអត់ចូលចិត្តចូលចិត្តតែនិយាយប្រាប់គេប្រាប់ឯងធ្វើដូចយើងចេះគាត់ឲ្យខ្មែរយើងដែលគាត់អត់ដៃយល់គាត់ចេះតែស្ដាប់យើងគាត់ឲ្យគាត់អភ័មពេញកដាស់គាត់អភ័មធ្វើកដាស់សញ្ញេធានាកូនចៅមកសហគមន៍អាមេរិកខ្ញុំចង់បង្ហោះវីដេអូនេះមកពីខ្ញុំចង់ឲ្យលើកទឹកចិត្តបងប្អូនទាំងអស់គ្នាថាយើងអាចធ្វើបានមិនបាច់ចាំ income យើងបានអីបានយើងអាចធ្វើបានយកកោការធ្វើពីដើមដល់ចប់ខំពីដើមដល់ចប់ភាគទី3ខ្ញុំចង់និយាយរឿង employee based visa គឺនឹងជារឿងក្រុមហ៊ុននៅសហគមន៍អាមេរិកគេទៅយកយើងនៅស្រុកខ្មែរមកធ្វើការនៅស្រុកអាមេរិក